បាទសូមជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានទស្សនាកម្មវិធីនេះខ្ញុំបាទយិនសុភិបជានាយកសាលារៀនគ្រូយើងនិងជាទូតសុឆន្ទៈនៃភាពជាអ្នកដឹកនាំសូមនាំរពោជ័យក្នុងឆ្នាំថ្មីឆ្នាំ2023នេះសូមជូនពរឲ្យប្រិយមិត្តទាំងអស់ទទួលបានតែសុខភាពល្អទទួលបាននូវសុភមង្គលនៅក្នុងក្រុមគ្រួសារហើយនឹងទទួលបានជោគជ័យទាំងអស់នៅក្នុងរាល់កិច្ចការងារទាំងឡាយនៅក្នុងឱកាសចូលឆ្នាំថ្មីឆ្នាំ2023នេះដែរខ្ញុំក៏សូមជូននសាមួយដល់ប្រិយមិត្តទាំងអស់ដើម្បីយកទៅពិចារណាដើម្បីយកទៅអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃសារសំញទេគឺថាមិនមានអ្វីឆ្ងាយអំពីភាពជាអ្នកដឹកនាំមិនមានអ្វីឆ្ងាយអំពីការរៀបចំជីវិតការរៀបចំកិច្ចការងារប្រចាំថ្ងៃរបស់យើងទេខ្ញុំបាទសំចៃរំលែកនៅការរកឃើញមួយដែលខ្ញុំបានរកឃើញនៅក្នុងបទពិសោធន៍ទាំងរស់នៅជាជីវិតឯកជនទាំងបទពិសោធន៍ការងារទាំងបទពិសោធន៍ក្នុងការដឹកនាំដើម្បីចែករំលែកនោះគឺភាពជាគំរូល្អនាំមកនៅភាពជាអ្នកដឹកនាំល្អចំណុចនេះខ្ញុំចង់ចែករំលែកជូនប្រិយមិត្តទាំងអស់ឲ្យបានយល់ថាតើអ្វីទៅហៅថាភាពជាគំរូល្អហើយតើភាពជាគំរូល្អនោះអាចបង្កើតបានភាពជាអ្នកដឹកនាំល្អបែបណាប្រិយមិត្តទាំងអស់បានដឹងហើយថាកាលណាយើងមានភាពជាអ្នកដឹកនាំល្អនោះមានន័យថាយើងអាចដឹកនាំជីវិតយើងបានជោគជ័យដឹកនាំក្រុមហ៊ុនរបស់យើងដឹកនាំអាជីវកម្មរបស់យើងដឹកនាំក្រុមការងាររបស់យើងបានជោគជ័យអញ្ចឹងតើភាពជាគំរូល្អនោះភាពជាគំរូល្អបែបណាដែលអាចបង្កើតឲ្យមានភាពជាអ្នកដឹកនាំល្អដើម្បីបង្កើតឲ្យមានជោគជ័យភាពជាគំរូល្អនេះគឺសំដៅដល់ការប្រព្រឹត្តរបស់មេដឹកនាំខ្ញុំចង់បើកវងកញ្ចក់បន្តិចជូនប្រិយមិត្តដែលបានជៀបថាធាតុពិតមនុស្សនៅជុំវិញខ្លួនរបស់យើងរៀនសូត្រពីយើងច្រើនជាងរៀនសូត្រពីទ្រឹស្ដីរបស់យើងមានន័យថារៀនសូត្រពីទង្វើដែលយើងប្រព្រឹត្តប្រៀបដូចជាគ្រូដែលបង្រៀនកូនសិស្សមេរៀនរបស់គ្រូសិស្សមិនសូវរៀនបានប្រមាណទេប៉ុន្តែអាកប្បកិរិយារបស់គ្រូទង្វើរបស់គ្រូសកម្មភាពរបស់គ្រូកូនសិស្សរៀនបានច្រើនជាងដូចគ្នាដែរនៅក្នុងសកម្មភាពរបស់យើងទាំងអស់ដែលយើងកំពុងប្រព្រឹត្តហ្នឹងជាពិសេសមនុស្សដែលនៅជុំវិញយើងនឹងរៀនសូត្រតាមយើងដូចជាកូនរបស់យើងដូចជាបុគ្គលិកក្រោមបង្គាប់របស់យើងទាំងអស់ហ្នឹងកំពុងរៀនសូត្រពីយើងប្រសិនបើយើងបង្កើតបានជាគំរូល្អបែបនេះអ្នកដែលនៅជុំវិញខ្លួនរបស់យើងនឹងយកតម្រាប់តាមយើងហើយពួកគេក៏រៀនសូត្របានភាពជាអ្នកដឹកនាំបានល្អហើយពួកគេក៏បានដឹកនាំជីវិតរបស់គេបានល្អបានជោគជ័យទៅអញ្ចឹងដែរតើភាពជាគំរូល្អហ្នឹងបែបម៉េចហៅថាភាពជាគំរូល្អភាពជាគំរូល្អនេះសំដៅ3ចំណុចខ្ញុំចង់ចែករំលែកទី1យើងត្រូវតែជាបុគ្គលដែលមានគុណធម៌ទី2យើងត្រូវតែជាបុគ្គលដែលប្រកបដោយភាពអង់អាចក្លៀវក្លាហើយទី3យើងត្រូវតែជាបុគ្គលដែលមានបញ្ញាអញ្ចឹង3ចំណុចនេះប្រសិនបើយើងមាន3ចំណុចនេះយើងអាចខ្លាយទៅជាបុគ្គលគំរូមួយដែលមនុស្សនៅជំនាញខ្លួនរបស់យើងនឹងរៀនសូត្រតាមហើយពួកគេនឹងយកទៅអនុវត្តនៅក្នុងជីវិតរបស់ពួកគេហើយពួកគេនឹងបានបង្កើតនៅភាពជាអ្នកដឹកនាំថ្មីជួយឲ្យជីវិតផ្ទាល់ខ្លួនរបស់គេបានជោគជ័យហើយក៏ជួយឲ្យជីវិតអាជីវកម្មរបស់គេជួយឲ្យជីវិតក្រុមគ្រួសាររបស់គេបានជោគជ័យដែរតើចំណុចអីទៅដែលហៅថាគុណធម៌របស់មេដឹកនាំតើចំណុចអីទៅដែលហៅថា
ភាពអង្អាចឃ្លាវឆ្លាតរបស់មេដឹកនាំតើចំណុចអីទៅដែលហៅថាបញ្ញារបស់អ្នកដឹកនាំនិយាយដោយខ្លីគុណធម៌របស់អ្នកដឹកនាំមិនមានអ្វីឆ្ងាយតែអំពីសុជីវធម៌តែអំពីសីលធម៌តែអំពីសប្បុរសធម៌អញ្ចឹងក្នុងនាមជាអ្នកដឹកនាំម្នាក់យើងត្រូវតែមានសុជីវធម៌ល្អយើងត្រូវតែមានសីលធម៌ខ្ពង់ខ្ពស់ហើយយើងត្រូវតែមានភាពសប្បុរសនៅក្នុងខ្លួនរបស់យើងមិនមែនជាមនុស្សដែលគិតតែបុគ្គលខ្លួនឯងមិនមែនជាមនុស្សដែលគិតតែប្រយោជន៍តខ្លួនក៏ប៉ុន្តែគិតប្រយោជន៍អ្នកដទៃគិតប្រយោជន៍សមត្ថភាពជាងខ្លួនចំណុចទី2អ្វីទៅហៅថាមេដឹកនាំប្រកបដោយភាពអង្អាចឃ្លាវឆ្លាតមេដឹកនាំប្រកបដោយភាពអង្អាចឃ្លាវឆ្លាតគឺជាមេដឹកនាំដែលមានភាពមឹងម៉ាត់ជាមួយនឹងកិច្ចការរបស់យើងមានភាពម៉ត់ចត់ជាមួយនឹងការងាររបស់យើងនិងមានភាពមុតស្រួចជាមួយនឹងការងាររបស់យើងមឹងម៉ាត់មានន័យថាត្រូវតែរៀបចំកិច្ចការរបស់ខ្លួនប្រកបដោយការពិនិត្យវិច័យល្អិតល្អន់ហើយការសម្រេចចិត្តច្បាស់លាស់និងចាប់ផ្ដើមអនុវត្តត្រូវតែអនុវត្តមិនដកថយចំណុចទី2គឺត្រូវតែម៉ត់ចត់ម៉ត់ចត់បានន័យថាយើងត្រូវតែតាមដានរាល់សកម្មភាពការងាររបស់យើងយើងត្រូវតែត្រួតពិនិត្យមើលត្រូវតែពិចារណាត្រូវតែថ្លឹងថ្លែងរាល់កិច្ចការដែលយើងប្រព្រឹត្តទាំងអស់ហ្នឹងយើងត្រូវការដែលភាសាបច្ចេកទេសគឺថាតាមដានត្រួតពិនិត្យនិងវិតម្លៃឡើងវិញចំណុចទី3គឺមុតស្រួចមុតស្រួចបានន័យថាយើងទាំងអស់គ្នាត្រូវក្នុងនាមជាមេដឹកនាំនៅពេលដែលចាប់ផ្ដើមអនុវត្តការងារហើយគឺសម្រួចគោលដៅត្រូវលះបង់សពយ៉ាងទាំងអស់ដើម្បីឲ្យកិច្ចការងារនឹងបានជោគជ័យនេះជាគំរូមេដឹកនាំដែលមានភាពអង្អាចក្លៀវក្លាទី3មេដឹកនាំត្រូវមានបញ្ញាមេដឹកនាំមានបញ្ញាត្រង់ចំណុចនេះសម្ដៅដល់កម្មកិរិយានៅខាងក្នុងរបស់យើងដែលសម្ដែងចេញមកខាងក្រៅមានន័យថាជាទូទៅមេដឹកនាំច្រើនតែមើលស្រាលកិច្ចការហើយមេដឹកនាំច្រើនតែមិនបានប្រឹងប្រែងស្រាវជ្រាវប្រឹងប្រែងរៀនសូត្របន្ថែមហើយចំណុចមួយទៀតមេដឹកនាំច្រើនតែមានកិច្ចការងារច្រើនហើយបណ្ដោយឲ្យភាពស្មុគស្មាញទាំងអស់នឹងមកលុកលុយផ្លូវចិត្តតែកើតជាពេលខ្លះយើងមួម៉ៅពេលខ្លះយើងខឹងពេលខ្លះយើងបញ្ចេញអាកប្បកិរិយាដែលបង្ហាញថាយើងប្រើអារម្មណ៍ជាងប្រើបញ្ញាចំណុចនេះចង់ដាស់តឿនក្រានរំលឹកយើងគ្រប់គ្នាថាក្នុងនាមជាមេដឹកនាំម្នាក់យើងត្រូវលះបង់អារម្មណ៍ចោលទាំងអស់ហើយយើងចាប់យកតែបញ្ញានេះគឺថាអ្វីដែលពាក្យថាបញ្ញាបានន័យថាយើងត្រូវដឹងអ្វីដែលកំពុងកើតឡើងហើយយើងត្រូវយល់ពីហេតុអីដែលរឿងនឹងកើតឡើងហើយយើងត្រូវដឹងថាតើហេតុការងារនឹងវានឹងខុចផលយ៉ាងម៉េចហើយត្រូវមានដំណោះស្រាយជាមួយនឹងការងារយ៉ាងម៉េចហើយយើងប្រើសន្តិវិធីយើងប្រើរូបភាពសបាយរីករាយហើយយើងប្រើតែបញ្ញានឹងសុទ្ធទៅដោះអារម្មណ៍ទៅដោះនៃកិច្ចការងារនឹងយើងដកអារម្មណ៍នឹងចោលទៅយើងហៅថាមេដឹកនាំប្រកបដោយបញ្ញាហើយសរុបសេចក្តីមកវិញប្រសិនបើយើងក្នុងនាមជាមេដឹកនាំដែលមានភាពជាគំរូល្អបែបនេះហើយខ្ញុំជឿជាក់ថាវានឹងមានឥទ្ធិពលទៅដល់អ្នកនៅជុំវិញខ្លួនរបស់យើងមានក្រុមគ្រួសាររបស់យើងមានបុគ្គលក្រោមបង្គាប់របស់យើងពួកគេនឹងបង្កើតពួកគេនឹងរៀនសូត្រពីគំរូល្អបែបនេះហើយនឹងដោះដាលនៅភាពជាអ្នកដឹកនាំបន្តទៀតហើយពេលនោះជីវិតរបស់ពួកគេក៏ជោគជ័យជីវិតយើងក៏ជោគជ័យជីវិតការងាររបស់យើងក្រុមហ៊ុនរបស់យើងគ្រួសាររបស់យើងជោគជ័យទាំងអស់គ្នាបាទសូមអរគុណ